អនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានការផ្សាយរបស់សារព័ត៌មានថ្មីៗខណៈនេះដែរខ្ញុំបាទយុគៀងជាមួយនឹងក្រុមការងារបាទមកដល់ពហុកីឡាឋានជាតិមរតកដីជោដែលជាទីតាំងសម្រាប់រៀបចំការប្រកួតព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ចង់ដឹងថាតើទីតាំងណាខ្លះដែលរៀបចំការប្រកួតព្រឹត្តិការណ៍កីឡាទាំងនេះតោះទៅជាមួយខ្ញុំបងប្អូនគ្នា